ផាក់ឡូវគ្រឿងក្នុងជ្រូកស្នាដៃកូនបងចំពោះថ្ងៃនេះខ្ញុំមកបង្ហាញទាក់ទងនឹងការធ្វើផាក់ឡូវហើយពួកខ្ញុំបានទិញសាច់ជ្រូកមកពីខេត្តស្វាយរៀងសាច់ជ្រូកនេះដែរគឺអ្នកទាំងអស់គ្នាអាចកម្ម៉ង់បាន1គីឡូទៅ20000ទេអ្នកទាំងអស់គ្នាធានាថាសាច់ជ្រូកជាប្រភេទសាច់ជ្រូកដែលគេកាប់តាមផ្ទះអញ្ចឹងណាអ្នកទាំងអស់គ្នា order ពេលល្ងាចស្អែកឡើងម៉ោង10អីឡានគេមកដល់ហើយចំពោះគ្រឿងក្នុងដំបូងយើងលាងទឹកឲ្យស្អាតហើយយើងយកវាមកស្រុះបន្ទាប់ពីយើងស្រុះវាមកអំពុះទៅយើងយកវាមកលាងទឹកទៀតណាអ្នកទាំងអស់គ្នាបន្ទាប់មកគឺយើងដាក់ខ្លាញ់ដើម្បីលាងគ្រឿងការីដែរអាគ្រឿងការីគ្រឿងផាក់ហ្នឹងនឹងតែមួយគ្នាបន្ទាប់ពីយើងលីងវាឲ្យឈ្ងុយហើយយើងចាប់ផ្ដើមដាក់ស្ករលីងវាឲ្យឈ្ងុយទៀតឲ្យឡើងពងសុខងទៅក៏យើងចាប់ផ្ដើមដាក់គ្រឿងមានទឹកថៃស្ករប៊ីចេងអីចឹងណាអ្នកទាំងអស់គ្នាតាមចំណង់ចំណូលចិត្តហើយចំពោះផាត់ឡូវយើងដាក់ភើស្ករត្នោតស្ករត្នោតទៅវារៀងចាប់ជាតិណាហើយបន្ទាប់មកយើងដាក់គ្រឿងឲ្យអស់យើងក៏ចាប់ផ្ដើមដាក់គ្រឿងក្នុងយើងបានសោះហើយលាងទឹកស្អាតនឹងចូលទៅច្រឡូវាមកត្រឡប់ពីត្រឡប់ឲ្យវាសព្វជាមួយគ្រឿងអញ្ចឹងណាអ្នកទាំងអស់គ្នាបន្ទាប់មកគឺខ្ញុំថែមប្រេងខ្យងបន្តិចហើយនឹងខ្ញុំលួចជាមួយនឹងទឹកស៊ីអ៊ីវខាប់បន្តិចដើម្បីយកពណ៌វាឲ្យស្អាតព្រោះផាត់ឡូវនេះដែរស្រួលធ្វើអ្នកទាំងអស់គ្នាគាត់ពិបាកការសម្អាតវាអញ្ចឹងណាហើយផាត់ឡូវយើងក៏រៀបចំច្រឡូគ្រប់គ្រឿងហើយយើងគ្របវាទៅឥឡូវក៏វាបានរៀងចិត្តឆ្អិនដែរដោយសារតែវាមិនទាន់ខាប់អាហ្នឹងយើងត្រូវងាស់វាឲ្យខាប់ពេលដែលយើងវាខាប់ហើយគឺវាឡើងពណ៌បែបនេះគឺឆ្អិនហើយផាត់ឡូវយើងបន្ទាប់ពីផាត់ឡូវឆ្អិនយើងក៏ឆាទឹកសៀងតិចទៅដើម្បីជ្រលក់ជាមួយទឹកសក់ហើយនឹងសាច់ផាត់ឡូវនឹងដែរហើយចំពោះថ្ងៃនេះដែរវីដេអូខ្ញុំមានតែប៉ុណ្ណឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត។